ំពេញបេសកកម្ម2ថ្ងៃមកយកជាមួយរថយន្ត Ford Eco Sport ទៅកាន់តំបន់ទេសចរណាមួយនៃប្រទេសកម្ពុជាដោយសួរអេអីអត់បានបងអូនឃើញស្នាមញញឹមបងអូនពិតជា in happy live in my live គីគីណូគីតូលីណូទីទីណូ Hey Wes on N8.4 Yeah យើងឃើញបេសកកម្មដែលត្រូវធ្វើទៀតគឺយើងត្រូវជួយលើការងារប្រចាំថ្ងៃរបស់ពួកគាត់លឿនអញទៅធ្វើបេសកកម្មតទៀតចេញនេះងើបលឿនយើងគាត់យើងញ៉ាំមកពេលហ្នឹងយើងសម្លាប់ចេកអស់ហ្មងស្និតទៅខ្ញុំមិនញ៉ាំតែបងអ្នកចង់ញ៉ាំតែអូអាលឺអឹមសូរីសិតចូលអាអីអឺមកចូលខ្ញុំកាត់អត់អីអត់ថាទៅចូលតាមមកយើងអាលើយើងតាប់វាចូលមកនេះកូនកូនវាខប់បានកូនកូនវាប្រាប់ថាអូខ្ញុំពេកអូនៅទៅនៅពីលបៀននេះគេជីកទុកតលេងណាជីកមកជុំហងធម្មតាមានអីមើលនៅជុំមានសัตว์កុកសัตว์អីចឹងហ្មងមើលភ្នំមើលអីចឹងបែតែធម្មតាគេត្រូវជីកមកហ្មងគេជីកតាមគេជីកដែរគេចង់ជីកមកហ្មងតែបែតាមងាយជីកយកគេជីកមកហ្មងជីកមកងាយជីកប្រហែលថាជីកមកជីកតាតាអឺហើយអីទៀតបានអីតោះបានម៉ើយយកទៅណាអស់នេះគេបកតង្គល់ឲ្យទៅដល់ទៅបកអត់ទេយើងបេះតាធួយធួយឡើងអូអត់ឈើជើងហ៎ហេអូថៃស្អីថាតែគ្រឿងញ៉ាំមិនថៃណែថៃគាត់មិនថាចាប់ថៃអីអូយឡើងខ្ចីញ៉ាញ់បងបាយដូចម៉ែខ្ញុំហ្មងយកដឹងអត់ទាន់បាននេះហ្នឹងស្អីអត់ដឹងយើងជិះទុកលេងតាមគង់គីយើងនាំគ្នាគយគន់សព្រឹកព្រៃដល់ក្បែរមាត់ច្រាំងពោះខៀវចៃដោយសមរងស្រីរៀងពេលព្រឹកព្រលឹមបាញ់ជើអូនរឿងតែជីវិតបើប៉ិនម្លេះសេឥឡូវយើងទៅកំហូបតែវាសារតែយើងចង់ញ៉ាំអីស្អីទៀតហូយល់ទេគេញ៉ាំមកដល់ទៅពីលវីមកញ៉ាំបាយនៅនេះក៏បានបងតង់នៅប្លុកហ្នឹងប្លុកក្នុងនោះក៏បានទីទុកលេងឬក៏ទៅជីទុកទៅឡៃបងខ្ញុំសួរបានដូចគ្នាបន្តពីធ្វើតํานាដូចជា1ម៉ោងជាងពីទំនប់ពីលវីឡើយយើងមកដល់ទំនប់តាសាឡើយស្អាតខ្លាំងមែនតើអ្នកនាងនេះជាធម្មតាគឺយើងមានដូចជាការជួលទូកដោយពួកខ្ញុំជួលនៅដូចគ្នាជិះជុំវិញទំនប់ហ្នឹងហើយគេមានកញ្ចក់ញ៉ាំអីអ្នកនាងក៏អាចបោះតង់នៅតាមកន្លែងហ្នឹងដែរហើយទឹកថ្លាស្អាតខ្លាំងមែនតើហ្មងណាគ្រាន់តែថាអញ្ចឹងដូចឥឡូវពួកយើងពងមកអញ្ចឹងថ្ងៃធម្មតាអត់ចង់ស្អែកទឹកអញ្ចឹងអត់សូវសបោអីញ៉ាំទេអញ្ចឹងបើសិនអ្នកនរគ្នាអាចអ្នកនរគ្នាអាចខ្ចប់របស់មួយញ៉ាំអញ្ចឹងហើយបើស្អែកទឹកក៏ថាអត់បញ្ហាគឺសបោមហូបច្រើនមែនតើបងថាឥឡូវឆ្លុកវែងទៅសភាពនៅខេត្តកំពង់ស្ពឺម្ដុំមរាលជួរភ្នំមរាលអញ្ចឹងក្រៅពីផ្ទះបងប្អូនប្រជាជនយើងនៅនឹងដែលគាត់អាចជួយធ្វើម្ហូបបានដោយលោកពូគាត់បានប្រាប់មុនហ្នឹងយើងក៏មានភោជនីយដ្ឋាននៅម្ដុំនេះច្រើនដែរគឺនៅទំនប់ពីមលវិញហ្នឹងយើងអាចលេងទឹកបានគេមានខ្ចង់អង្គុយហើយយើងអាចកម្មងម្ហូបបានដូចគ្នាហូបគេច្រើនមុខខ្លាំងណាស់ហើយខ្ញុំបានកម្មងម្ហូបពីមុខហែមឥឡូវយើងទៅយកដើម្បីទៅញ៉ាំបាយនេះបានបន្ទាប់ពីយើងហើយព្រៀងតិចទូប33តិចអីចឹងដែរមហាអ្នកម៉ាក់លេងគាត់ធ្វើអកមកគាត់ដឹងយើងចូលចិត្តដាក់ម្ទេសមកឲ្យម្ទេសមកដាក់ម្ទេសគេផងធ្វើទៅម្ទេសហើយយើងមកហូបបងដាក់ភូមិគាត់ធ្វើអស់ហូប
ញ៉ាំខ្លាំងណាតើបានស្រីណាញ៉ាំបងអត់ឃើញឆ្ងាញ់បងបងយើងញ៉ាំហើយញ៉ាំចាំចំនេះចឹងហើយអត់ញ៉ាំយ៉ាងម៉េចអានតែបោះតង់ហើយយើងដុតពោតបើអត់ភ្លៀងលោញ៉ែអើយក្ដីក្នុងឡានអេអូខេឡើងដីឡើងសួរអ្នកនេះលឿនអញទៅធ្វើបេសកកម្មតទៀតចំណីងើបលឿននោះឡើងជីហ្នឹងសុបាយជីកាយ៉ាក់លឿនតមិនអត់ភ្លៀងទៅចៅកាយ៉ាក់តឆ្កោគាត់ទៅដោះស្អីគេមកនៅក្នុងទឹកទំនប់ទៀតតែយើងនៅមិនតាន់គាត់ផ្លូវចាំតិចយើងទៅរកគាត់ថាមានភ័យអីខ្លះខ្ញុំឃើញបេសកកម្មដែលត្រូវធ្វើទៀតគេយើងត្រូវជួយលើការងារប្រចាំថ្ងៃរបស់ពួកគាត់ទៅបងធ្វើអីតែបងលាងកែបបាទលាងកែបឬលាងវាដៃលាងអានវាស្អាតជាមួយវាទីវាផ្ទះហើយយើងអត់លាងយើងដាក់ចំណីវាទីទេចុះនេះមានអីបងជួយអត់អើយតោះឡើយបងគ្រាន់តែធ្វើគ្រាន់តែធ្វើចូលលៀងបងគ្រាន់សុំចូលធ្វើទៀងអូអូអាឡូអាចកាប់មុខថាចាហ្នឹងយើងត្រូវធ្វើមិនយើងគ្រាន់តែរុះហ្នឹងឲ្យស្អាតមែនឥឡូវហើយនៅខាងទៅខាងនោះវិញតោះទៅខាងនោះវិញតាអាហ្នឹងយូរប៉ុណ្ណាបានយើងលៀងម្ដងមួយថ្ងៃពីរដងហើយវាសបោអាស្លាយហ្នឹងបែរថ្ងៃពីរដងធោអូយកវិញបងធំខានអត់ហ្នឹងលើយើងមុនតែទៅតាសាយើងលេងនៅអស់ចិត្តតែសាននេះមានលែងលេងឆោតតែបាត់ពេញពូតមកដុតនេះនោះតែបានដុតទៀតយកមកអញ្ចឹងយើងលេងអាហ្នឹងហើយយើងជិះទូកមើលទៅស្ពីបហើយយើងទៅលេងមានយោលោកតោះតែលេងចែវយ៉ាងលេងចែលាត់ចែលចាំស្អែកសាក់ហៀងHahahaha
ាន់ហើយនឹងខ្ញុំឲ្យយើងងើបតាំងម៉ោង6ណៅឲ្យងើបដើរឡើងពេញភូមិចាថៃនេះដឹងមកពីណាចាថៃនឹងគឺមកពីនឹងថៃនឹងគឺគេអញ្ចឹងថៃនេះដឹងមកណាមកពីនឹងគាត់ដាក់ម៉ោងនៅមិនទឹកថៃនេះដឹងមកណាណៅតែមកពីនឹងយកមិញអឺយើងបាច់យកមិញនិយាយទៅនៅនេះគឺមានបន្លែមានសាច់គ្រប់សពបែបយ៉ាងបើនៅនេះនេះគឺជាត្រីខ្ញុំដឹងតែ expect ឆ្ងាញ់ឯងព្រោះអ៊ីធ្វើហូបឆ្ងាញ់ខ្លះពេលដែលខ្ញុំឃើញត្រីខ្ញុំនឹកដល់ឆ្មាឥឡូវហើយពេញពេញទៅផ្ទះសិនតែមុនទៅសួរចំណាប់អារម្មណ៍នៃថៃដាក់លេងមួយថ្ងៃនេះយ៉ាងម៉េចដែរការដើរលេងរយៈពេលបេសកកម្ម2ថ្ងៃមកយកជាមួយនឹងបងអេកូស្ពង The best អូយមិនដែរឃើញឡានទូចណាបឹងបឹងអញ្ចឹងណាណាផ្លូវសឹកភ្នំឡើងភ្នំចុះភ្នំមកអញ្ចឹងបងបើកឡើងចេះអាលិនសុបាយបើកណាវាសុបាយហ្មងបងមិនចង់អាឡែងភ្នំនោះហ៎ឃើញមកឡងទួលចាគ្នាតែឥឡូវមើលហើយមើលទីហើយចង់ប្រាប់អ្នកអស់គ្នាដែរបើសម្រាប់អ្នកដែលចង់ចាប់ផ្ដើមប្រើប្រាស់ឡានថ្មីឬក៏ចាប់អារម្មណ៍ជាមួយនឹងឡានចង់ទិញឡានខ្លួនឯងឡានដំបងអញ្ចឹងខ្ញុំ recommend ឲ្យទិញជាមួយនឹង Ford EcoSport ពោះតម្លៃធូរថ្លៃមែនតើត្រឹមតែ 20,000 ជាងទេអបបើបានឆ្ងាយហើយហ្នឹងហើយដូចអ្នកអស់គ្នាឃើញនឹងថាផ្លូវឡើងភ្នំញ៉ៃញ៉ៃហើយកន្លែងផុងច្រើនមែនតើតាអីសំខាន់គឺខ្ពស់តម្លៃដូចជា 27,900 ហើយអ្នកនរគ្នាអាចបង់មលោះបានត្រឹមតែមួយខែ197ឡាចឹងចាយត្រឹម197ឡាមួយខែបានឡានថ្មីឡានថ្មីតោះសេរីនេះឃើញអញ្ចឹងតែបើថាអង្គុយវិញគឺ5 6អ្នកឡើងមកអែហ្មងបានអញ្ចឹងមិនខុសពីប្រាក់មុនទេខ្ញុំបាទសូម highlight នៅចំណុចដែលខ្ញុំពេញចិត្តជាមួយនឹង Ford EcoSport ផ្សេងៗទៀតដែលបន្ថែមពីលើ8ចំណុចការពីប្រាក់មុនហើយចំណុចទី9នោះគឺខ្ញុំជួយចាត់ការអីជួរទី2ដែលវាអាចបត់បានពីរបៀបងាយស្រួលដាក់អីវ៉ាន់ធំធំចំណុចទី10មានកន្លែងសម្រាប់ដាក់សម្ភារៈរហូតដល់25កន្លែងទី11មានបំពាក់ផ្លិតទឹកស្វ័យប្រវត្តិងាយស្រួលពេលភ្លៀងពេលអីចឹងគឺវាបើកអូតូទី12គឺម៉ាស៊ីនត្រជាក់វាត្រជាក់ខ្លាំងមែនទែនអ្នកនរគ្នាសម្រាប់ចំណុចទី13វាមានប្រព័ន្ធទប់លំនឹងពេលឡើងចំណតទី14មានប្រព័ន្ធ Frank ABS និងប្រព័ន្ធទប់លំនឹងមានលំនឹងពេលយើងបើកបរ15ពូកស្បែកស្រស់ស្អាតមែនទែន16តម្លៃពិសេសមែនទែនធូរថ្លៃតែជាង 20,000 ដុល្លារអ្នកនរគ្នាគឺ 27,900 ចំណុចចុងក្រោយទី17លោកអ្នកអាចបង់រំលោះក៏ធូរថ្លៃដែរគឺត្រឹមតែ197ដុល្លារប៉ុណ្ណោះក្នុងមួយខែពិសេសមែនទែនអ្នកនរគ្នាចង់អរគុណដែលបានទស្សនាវីដេអូនេះជួបគ្នានៅវីដេអូក្រោយ Like here with me